ជីវិតលោកកែសរ៉ាន់បានជួបរឿងរ៉ាវនៅក្នុងឆាកជីវិតរបស់លោកគួរឲ្យខ្លាចមែនតើលោកមានកម្មពីអ្វីគ្រាដើមលោកមានសេចក្តីសុខបានរៀបការជួបស្នេហាថ្មងថ្មីក្រោយមកលោកត្រូវឃ្លាតឆ្ងាយពីភូមិកំណើតព្រាត់ពីអ្នកមានគុណធ្វើឲ្យលោកជួបក្នុងទំនួញជីវិតខ្ចាត់ព្រាត់គូសង្សារបណ្ដោជីវិតស្ថិតនៅស្រុកគីមិនមែនតែលោកកែសរ៉ាន់ម្នាក់ប៉ុណ្ណោះទេដែលខ្លាចចិត្តស្រីសូម្បីតែខ្ញុំក៏ខ្លាចជួសលោកដែរបើមួយហើយមួយទៀតមិនចេះឆ្អែតសោះយ៉ាងនេះសូមល្មមនាងឆ្អែតទៅកុំធ្វើឲ្យគេឯងវិលមុខដោយសារតែនាងម្នាក់ថ្ងៃណាមួយនាងយំខ្លួនឯងមិនខានមុំហើយណាស្រីមិនតន់ចាទៀតចំជាស្រីមានស្មៀតមាយាបើកទ្វារឲ្យប្រុសខ្ញុំខ្លាចស្រីថាប្តីអាប់ប្រែទៅហូរយោសស្នោខ្លាចឲ្យអំមកទំលែងកងខ្មុំពីរោងអត់ហើយជាប់សាច់មួយដំរាល់ថ្ងៃយំសំចំណៃមកធំតាមរកស្រីតាឲ្យប្តីឆ្លើយយ៉ាងណាមកអន្ទ្រុងព្រះពុទ្ធព្រះទិសណោ
ជាចិត្តខ្ញុំអត់ហ៊ាន